មកលេងកំសាន្តនៅ Wonderland.សួនកំសាន្តរបស់ Wonderland នៅប្រទេសកាណាដាPlanet Snoopy. See? She dark. Look dark. You forgot you sit in the dark with mommy when you was 2 years old and half.ជីដាក៏ស្ងាត់ដែរគាត់ធំតិចណាឲ្យវាបានទី3ទៅបានណាមកវិញឡៃនឹងអត់បាន3នាទីណាហើយយកបាន3អូខេYeah.